បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតតនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសិលនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ 14កើតខែចែកឆ្នាំវកអត្ថស័កពុទ្ធសករាជ 2560 ត្រូវនឹងថ្ងៃទី 10 ខែមេសាគ្រិស្តសករាជ 2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានក្រសួងមហាផ្ទៃអំពាវនាវមិនឲ្យអាជ្ញាធរយាមច្រកព្រំដែនកម្ពុជាថៃទីប្រាក់ពីពលរដ្ឋខ្មែរដែលត្រឡប់ចូលមកស្រុកកំណើតវិញគណៈបកសង្គ្រោះជាតិនិងរៀបចំអនុប្រធានទាំង 3 រូបម្ដងទៀតនៅពេលលោកកឹមសុខាមកដល់កម្ពុជាវិញ អត្តបទចំណែកដឹងទូទៅស្ដីអំពីអង្គការជាណូណាភាគទី 62ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចពិភាក្សាតកមូលស្ដីអំពីឬក៏នៃបញ្ហាជាតិភាគទី 1 ក្រសួងមហាផ្ទៃអំពាវនាវមិនឲ្យអាជ្ញាធរយាមច្រកព្រំដែនកម្ពុជាថៃទីប្រាក់ពីពលរដ្ឋខ្មែរដែលត្រឡប់ចូលមកស្រុកកំណើតវិញលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះ ក្រសួងមហាផ្ទៃអំពាវនាវមិនឲ្យអាជ្ញាធរយាមច្រកព្រំដែនកម្ពុជាថៃទីប្រាក់ពីប្រជាពលរដ្ឋខ្មែរដែលចូលមកស្រុកកំណើតវិញស្របពេលដែលពិធីបុណ្យចូលឆ្នាំខ្មែរមកដល់ក្នុងពេលខាងមុខការអំពាវនាវរបស់ក្រសួងមហាផ្ទៃនេះបន្ទាប់ពីមានដំណឹងថាប្រជាពលរដ្ឋខ្មែរសម្រុកចាក់ចេញពីប្រទេសថៃមកជួបជុំសាច់ញាតិក្នុងបុណ្យចូលឆ្នាំខ្មែរតេតតូនឹងករណីប្រជាពលរដ្ឋខ្មែរសម្រុកចូលមកកម្ពុជាវិញស្របពេល
ពលករខ្មែរដែលខុសច្បាប់វិញក៏ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនបញ្ជូនមកកម្ពុជាវិញដោយជាប្រាក់ក្នុងតម្លៃខាងលើនេះផងដែរក្រុមហេតុផលថាបងប្រាក់សម្រាប់សេវាដឹកជញ្ជូនមកស្រុកកំណើតវិញបើតាមអគ្គស្នងការនគរបាលជាតិក្នុងរយៈពេលជាង1សប្តាហ៍មកនេះមានពលករខ្មែររាប់ម៉ឺននាក់ត្រូវបានភាគីថៃចាប់បញ្ជូនមកកម្ពុជាវិញតាមច្រកអន្តរជាតិឡែមស្ថិតក្នុងស្រុកកំរៀងខេត្តបាត់ដំបងចំណែកច្រកអន្តរជាតិប៉ោយប
ប្រធានគណៈបកសង្គ្រោះជាតិនិងរៀបចំអនុប្រធានទាំង៣រូបម្ដងទៀតនៅពេលលោកកឹមសុខាមកដល់កម្ពុជាវិញលោកសុកសានរាយការណ៍ជូនព័ត៌មាននេះបកប្រឆាំងត្រូវដោះស្រាយបញ្ហាផ្ទៃក្នុងរបស់ក្រុមដងទៀតតាក់ទងនឹងអនុប្រធានទាំង៣រូបដែលក្រសួងមហាផ្ទៃមិនព្រមទទួលស្គាល់ចំនួន២លើកកន្លងមកបកប្រឆាំងសង្ឃឹមថាដំណោះស្រាយលើកចុងក្រោយនេះ នឹងអាចរួចផុតពីបញ្ហាដែលកំពុងតែប្រឈមជាមួយនឹងក្រសួងមហាផ្ទៃបន្ទាប់ពីលោកកឹមសុខាដែលកំពុងបំពេញបេសកកម្មនៅឯបរទេសត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី15ខែមេសាឆ្នាំ2017ខាងមុខនេះលោកយ៉ែមពញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានដឹងនៅថ្ងៃច័ន្ទនេះថាគណៈបកសង្គ្រោះជាតិនឹងគិតគូរឡើងវិញចំពោះបញ្ហាអនុប្រធានទាំង៣រូបដែលក្រសួងមហាផ្ទៃមិនព្រមទទួលស្គាល់ពីភាពស្របច្បាប់ លោកអះអាងថាមុននឹងដោះស្រាយបញ្ហានេះឡើងវិញគណៈបកសង្គ្រោះជាតិត្រូវសិក្សាឲ្យបានល្អិតល្អន់ពីលក្ខន្តិកៈរបស់ខ្លួននិងច្បាប់ស្តីពីគណៈបកនយោបាយដើម្បីធ្វើយ៉ាងណាកុំឲ្យមានកំហុសឆ្គងកើតឡើងម្ដងទៀតបើតាមលោកយ៉ែមពញរិទ្ធលោកប៉ុលហំលោកអេងឆៃអៀងនិងលោកស្រីមូសុខហួរដែលបច្ចុប្បន្នជាអនុប្រធានគណៈបកសង្គ្រោះជាតិនិងមន្ត្រីផ្លាស់ប្តូរនោះទេប៉ុន្តែអ្វីដែលលោកសង្កត់ធ្ងន់នោះគឺគណៈបកស
របស់លោកសំរងស៊ីលោកកឹមសុខាក៏ត្រូវបានជ្រើសរើសឲ្យធ្វើជាប្រធានគណៈបកសង្គ្រោះជាតិហើយលោកប៉ុលហំលោកអេងចៃអៀងនិងលោកស្រីមូសុខួរត្រូវបានជ្រើសរើសឲ្យធ្វើជាអនុប្រធាននៅក្នុងអង្គសមាជវិសាមញ្ញការពីថ្ងៃទី2ខែមីនាឆ្នាំ2017ការរៀបចំរចនាសម្ព័ន្ធនៃថ្នាក់ដឹកនាំនេះត្រូវបានក្រសួងមហាផ្ទៃអះអាងថាគណៈបកសង្គ្រោះជាតិធ្វើខុសនឹងលក្ខន្តិកៈរបស់ខ្លួនឯងក្រោយមក គណៈបកសង្គ្រោះជាតិក៏សម្រេចបើកកិច្ចប្រជុំមួយនៅក្នុងគណៈកម្មាធិការនយោបាយដើម្បីអបអរសាទរប្រធាននិងអនុប្រធានម្ដងទៀតការធ្វើបែបនេះបានផ្ដល់ផលវិជ្ជមានចំពោះលោកកឹមសុខាដែលត្រូវបានក្រសួងមហាផ្ទៃប្រកាសទទួលស្គាល់ជាប្រធានគណៈបកសង្គ្រោះជាតិប៉ុន្តែក្រសួងមហាផ្ទៃនៅតែយល់ថាការជ្រើសរើសអនុប្រធានគណៈបកសង្គ្រោះជាតិមិនទាន់ត្រូវទៅតាមលក្ខន្តិកៈនោះទេ គណៈបកសង្គ្រោះជាតិចង់ឲ្យក្រសួងមហាផ្ទៃប្រាប់ឲ្យត្រង់ត្រង់និងច្បាស់លាស់តែម្ដងថាចង់ឲ្យខ្លួនធ្វើដូចម្ដេចដើម្បីកុំឲ្យមានបញ្ហាបន្តទៀតជាការឆ្លើយតបក្រសួងមហាផ្ទៃអះអាងថាខ្លួនមិនមានសិទ្ធិទៅបញ្ជាគណៈបកសង្គ្រោះជាតិឲ្យធ្វើបែបនេះឬធ្វើបែបនោះឡើយក្រសួងមហាផ្ទៃបានត្រឹមតែលើកឡើងនោះដែរដល់ថាគណៈបកសង្គ្រោះជាតិត្រូវធ្វើយ៉ាងណាដើម្បីឲ្យត្រូវទៅតាមលក្ខន្តិកៈក្ន
ក្នុងកិច្ចការផ្ទៃក្នុងគណៈបកប្រឆាំងនិងរងអធិពលពីបកកណ្ដាលអំណាចហើយនេះមិនមែនជារឿងចម្លែកទេដែលបកកណ្ដាលអំណាចអាចប្រើគ្រប់មធ្យោបាយដើម្បីផ្ដួលគូប្រជែងម្យ៉ាងទៀតក៏សូមហៅផ្ទៃកំពុងយកយន្តការច្បាប់ដើម្បីយកមកយាយីនិងរារាំងគណៈបកប្រឆាំងមិនការបោះឆ្នោតខ្ញុំសុកសានរជុកខ្មែរប៉ុស KPR រាយការណ៍ពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចម្លើយដឹងទូទៅស្ដីអំពីអង្គការជាណូណាភិទិ66វ៉ាន់តេងតែងតែណោះបូដោយមកសំរៀនភាសាខ្មែរពីយីទៀងបូដូម្នាក់ម្នាក់មានកូនសិភើរៀងៗខ្លួនមួយក្បាលជាប់តាមខ្លួនដោយតាអាបានអាហាងមែនថ្ងៃមួយវ៉ាន់តេងបណ្ដាបូដូម្នាក់ឈ្មោះទីអាយុប្រហែល26ឆ្នាំមកលីយីទៀងដើម្បីទៅកាន់ស្រុកហាណូយនៅថ្ងៃស្អែកយីទៀងសួរថាហេតុម្ដេច បានជាទីអាចទៅហាណូយវិញបានយួននោះឆ្លើយពន្យល់ពីលក្ខខណ្ឌ5ឆ្នាំទៅ10ឆ្នាំឬអស់រហូតមួយជីវិតរបស់បុកដោយដែលត្រូវកាន់វិន័យដោយដែលតាអាងបានបញ្ជាក់ប្រាប់រួចមកហើយវាគោរពវិន័យបានត្រឹមត្រូវដូច្នេះវាមានច្បាប់វើត្រឡប់ទៅកាន់ស្រុកវាវិញក្នុងរយៈពេល5ឆ្នាំគឺនៅថ្ងៃស្អែកនេះចំណែកឯសាក់3វៀតកុងវ៉ាន់តេងវាបានប្រាប់យីទៀងថាវាកើតនៅខេត្តដាណាង យួនហាណូយបញ្ជូនវាមកកាន់ស្រុកខ្មែរកាលពីខែមិថុនាឆ្នាំ1972ជាមួយពួកយួនគ្នាវាច្រើនពាន់នាក់
ឆ្នាំ1965យួនតេងធ្លាក់វិន័យ5ឆ្នាំដូច្នេះវាត្រូវនៅស្រុកខ្មែរ5ឆ្នាំតទៅទៀតរហូតដល់ឆ្នាំ1969នៅនាយកដ្ឋានសុខាភិបាលខេត្តបាត់ដំបងគេមានបទប្រកាសផ្សាយរោគនិស្សិតផ្នែកពេទ្យដើម្បីបញ្ជូនទៅបន្តវិជ្ជានៅសហភាពសូវៀតយីទៀងក៏នាំតារាកូនស្រីទី2របស់គាត់ទៅទីនោះដើម្បីសុំចុះឈ្មោះ លោកថាកៅលីដែលជាអ្នកទទួលខុសត្រូវបានខ្សឹបប្រាប់គាត់ថាសូមមីងកុំចុះឈ្មោះអីសោះព្រោះកូនអតីតអ្នករដ្ឋការដែលបានចុះឈ្មោះពីមុនត្រូវបានបាត់ខ្លួនរហូតគេពុំដឹងថាយុវជនយុវនារីទាំងអស់នោះត្រូវគេនាំយកទៅណាទេតែសូម្បីក៏មកមានការសង្ស័យលោកកៅលីក៏ហុចក្រដាសមួយសន្លឹកមកឲ្យយីទៀងដូចគេឯងដែរនៅបន្ទាត់ខាងក្រោមគេបង្អស់នោះ មានអសរមួយជួសរសេរថាបើថ្លែងប្រាប់មិនបានត្រឹមត្រូវបេក្ខជនត្រូវទទួលខុសត្រូវផ្ទាល់ខ្លួនយីទៀងបានអានពីនិតសំណួរដល់ចម្លែកនេះរួចក៏នាំកូនស្រីមកខ្ទមវិញនៅចុងខែមិនិនាយីទៀងបានជួបយីត្រីវិជ្ជាកូនប្រុសទី5របស់គាត់វិញគ្រួសារដ៏កំសត់នេះបានជួបជុំម្ដាយនិងកូនបីនាក់ទើបមានពលិសសប្បាយរីករាយបន្តិចតែការរីករាយក្នុងចិត្តនេះមិនបានឋិតនៅយូរប៉ុន្មានទេ ព្រោះនៅពេលនោះមានបញ្ជាមួយពីអង្គការលើឲ្យបញ្ជូនវិជ្ការទៅកាន់ស្រែរួមត្រូវរកអង្គម្ហូបនាំយកទៅបរិភោគខ្លួនឯងត្រូវដើរដល់ជើងពីទីក្រុងបាត់ដំបងទៅឃុំតាមើនចម្ងាយ 40 គីឡូម៉ែត្រប្រជាជនខ្មែរទាំងអស់អស់សង្ឃឹមដែលឃើញបញ្ហាដដែលដូចជាបញ្ហាសម័យអង្គការ មានការធុនទ្រាន់ក៏បបួលគ្នាចាក់ចោលទឹកដីកម្ពុជាជាហូរហែចំណែកវិជ្ជការដោយគោរពតាមបណ្ដាំឪពុកឲ្យនៅរោងចាំដំណឹងពីបងបងបីនាក់ទៀតក៏ស្ម័គ្រចិត្តចេញទៅពលិកម្មធ្វើស្រែរួមនេះនៅពេលនោះស្រាប់តែមានចៅមួយក្រុមចូលមកពោះចាប់ចងរួចប្លន់យកគោអស់រលីងវិជ្ជការក៏ត្រូវអស់រទេះជំនួសគោវើត្រឡប់មកកាន់ក្រុងបាត់ដំបងវិញរោងចាំទទួលបញ្ជីជាថ្មីចៅប្លន់ជាលើកទី 2 ក្នុងខែកក្កដាឆ្នាំ1969នៅខេត្តបាត់ដំបងមានការឧបទ្ទវហេតុដ៏អស្ចារ្យគឺការចោលប្លន់កាប់សម្លាប់យ៉ាងសាហាវនៅគ្រប់ទីកន្លែងនៅថ្ងៃទី16ខែ7ឆ្នាំ1969ម៉ោង5:06មានចៅមួយក្រុមមកដល់ក្រៅការអាវុធគ្រប់ដៃបណ្ដាលគ្នាចូលមកកាន់កូនខ្ទមរបស់យីទៀងវាស្រែកសំឡុតពីចម្ងាយថាណែអ្នកម្ចាស់ខ្ទមមានខឹងចោលបីអ្នកដើរកាន់ទីនេះទេ ពេលនោះយាយទៀងក៏នាំកូនបីនាក់អាចក្បាលមើលជុំវិញខ្ទមដែលគ្មានជញ្ជាំងស្រឡះធេងនោះរួចក៏ឆ្លើយដល់គួសមនិងយ៉ាងស្មោះត្រង់ថាមិនឃើញទេក្មួយៗអើយបើមានមែនពួកអ៊ំមកតែឃើញជាមិនខានព្រោះវាស្រឡះធេងស្រាប់តែមានអាចោលម្នាក់បញ្ច្រកក្របកំភ្លើងខ្ជុងតម្រង់មកវិជ្ជការព្រមទាំងកំញើថាខ្ទមនេះលាក់ចោលខ្ទមនេះលាក់ចោលបន្ទាប់មកវាក៏ចូលមកឆែកឆេរកូនខ្ទមតាមអំពើចិត្តព្យាយាម ពន្យាពេចាំយប់ងងឹតមកដល់ដើម្បីធ្វើទីរនកម្មលើម្ចាស់ខ្ទមទាំងបីនាក់នេះវាប្រើល្បិចកលចោទថាជីចោររួចបណ្ដាទាំងចំណងជើងទៅតារាឃើញដូច្នេះក៏សុំអង្វរចោទទៅជាមួយប្អូនចំណែកយាយទៀងវងវែងសុងហើយក៏ដួសសន្លប់បាត់ស្មារតីដោយភ័យតក់ស្លុតនិងអំពើប្រេសាយនេះកូនស្រីពើនៅជាមួយម្ដាយភ័យខ្លាចពេកយំមិនដាស់ម្ដាយបណ្ដាលលុះគាត់ដឹងខ្លួនឡើងវិញយប់ងងឹតណាស់ទៅហើយពួកចោរវើត្រឡប់មកប្លន់យាយទៀងវិញ គាត់រត់គេចទៅពួននៅចំការដងខាងជើងខ្ទមដោយរកគាត់មិនឃើញវាក៏សៃលោឡាឡើងថាឃើញទេសុំក្រុមលាក់ចោលឥឡូវវារត់ចោលខ្ទមក្រុមចោលទាំងនោះក៏ថយទៅវិញរួចស្រាយចំណងលែងវិជ្ជការឲ្យវិលមកកាន់កូនខ្ទមព្រមទាំងនិយាយទន់ភ្លន់សុំទោសថាពួកវាចាប់ច្រឡំចំណែកយីទៀងក៏រត់ទៅប្រឹងក្រុមរក្សាសន្តិសុខស្ថិតនៅក្នុងវត្តរំដួលបុដោយនឹងឈ្លបជាតិខ្មែរដែលជាអតីតខ្មែរក្រហមនារីដីទាំងអស់ ក្រុមនេះធ្វើសារអង្គើចិត្តមួយម៉ោងទើបធ្វើជានាំគ្នារត់ឆ្វេឆ្វាយមកកាន់ខ្ទមរបស់យីទៀងវាផលដោយសម្ដីលួងលោមថាសូមអ៊ំកុំភ័យបារម្ភអីពួកខ្ញុំចាត់ការយាមល្បាតការពារអ៊ំហើយរួចហើយវាក៏ដើរចេញទៅបាត់ទាំងអស់ឃើញអាកប្បកិរិយាពួកវាដូច្នេះយីទៀងគ្មានទុកចិត្តពួកវាតទៅសោះគាត់ខំរិះរកកន្លែងដើម្បីគេចពួនពីពួកនឹងសេចក្ដីខ្វល់ខ្វាយកាន់តែថែមត្រួតឡើងត្រួតឡើងដោយមិនដឹងជាកិច្ចតើណា ណាមួយភ្លៀងក៏ចាប់ធ្លាក់ជោកជាំណាមួយវិជ្ជការក៏ស្រែកធ្ងោដោយព្រៀបដោយចុកពោះយ៉ាងខ្លាំងណ្ហើយទ្រាំតាមយថាកម្មតែចុះមែនការសងសាយរបស់យីទៀងគ្មានខអណាណានៅម៉ោង7:00ត្រៀបក្រុមចោរដដែលក៏មកដល់លំមវាមានគ្នា7នាក់កាន់ខ្សែ4ចង្វាយនៅដៃរួចជាស្រេច
ក្រុមចោចចាប់ចងអង្រានឹងវិជ្ជការហើយយកក្រមាយកមាត់អ្នកទាំងពីរអាចោចជាអតីតខ្មែរក្រហមនៃរដីចាប់យីទៀងចងអស់នាំចូលបង្គន់វាធ្វើបាបកំញ៉ៃរកមីពេជ្រតតែបានយីទៀងឲ្យកញ្ចប់មួយទៅវាដែលនៅក្នុងនោះមានខ្សែដៃមាសទឹកដប់មួយដំឡឹងខ្សែកផ្លាទីន៣ខ្សែចិញ្ចៀន១វង់មានដបងពេជ្រទំហំ៣លីចំនួន១៣គ្រាប់ នឹងជញ្ជីនមួយវងមានដបងបបៃលិនទំហំ៦លីចំនួន5គ្រាប់ប៉ុណ្ណឹងហើយវាមិនតាន់ពេញចិត្តនៅឡើយទេវាគំរាមសម្លុតរកថែមទៀតស្រាប់តែលឺសំឡេងស្រែកនៅក្នុងចំការខាងជើងខ្ទមថាជួយផងជួយផងចោលប្លន់ឮដូច្នេះអាមេចៅអតីតខ្មែរក្រហមនៃរដីក៏បញ្ច្រកក្របកំភ្លើងតម្រង់មកកែមាត់រកយីទៀងដើម្បីនឹងបាញ់សម្លាប់បបាត់ផោះតាងមុននឹងពួកវាចេញពីទីនោះទៅក្របកំភ្លើងក៏ផ្ទុះឡើងលាន់សូរផាង ទីតត្រូវចិញ្ចៀងបង្គន់ដោយសារមិនដឹងជាហេតុអីបានជាមានអគ្នីវាម្នាក់រុញច្រានមាត់ត្រែកំភ្លើងពងវៀងទៅខ្ទមយីទៀងទៅវិញរួយហើយពួកវាក៏រត់ប៉ះប៉ាយអស់ទៅយីទៀងក៏រត់ទៅប្តឹងក្រសួងសន្តិសុខដដែលជាលើកទី២ទាំងចំណងនៅដៃវាបណ្ដាតពេលទុកឲ្យចោលគេចរត់ទៅឆ្ងាយសិនសូម្បីតែចំណងដៃដែលចោលចងគាត់ក៏គ្មាននរណាមួយអើពើស្រាយឲ្យផងនៅពេលដែលជួប នៅពេលដែលជួបជុំម៉ែកូនឡើងវិញទើបដឹងថានៅពេលដែលអាចោមួយក្រុមកំពុងតែចាប់ចងយីទៀងតារានិងវិជ្ជការមានអាចោចិត្តពីលម្នាក់ចាប់អស់កូន ក្របបាយដៃមិនផ្ទុះនាងក៏ស្រែករកគេជួយធ្វើឲ្យអាចារ្យទាំងនោះរត់ផាច់ចេញទៅវិញទៅគួរឲ្យអាណោយអាធំដល់យាទៀងណាស់សូបដូជីវិតខំលក្ខខំរក្សាទ្រព្យសម្បត្តិសំខាន់សំខាន់របស់គាត់ដូចជាមាសពេជ្រហូលផាមួងសម្បត្តិមួយអានិងរូបថតគ្រប់ធនដែលថតជាមួយប្តីកូនកូនតាំងពីក្មេងក្មេងជាអនុស្សាវរីយ៍ដ៏សែនមនោរម្យ នៅក្នុងរយៈ៤ឆ្នាំនៃរបបអង្ការបើដំណាងវាដឹងថាគាត់លះរបស់អស់ទាំងនេះវាច្បាស់ជាមិនទុកជីវិតឲ្យទៅតែទោះជាខំប្រឹងលះយ៉ាងណាក៏ដោយទីបំផុតក៏ចោលវាចម្រិតយកតតែបានកិច្ចការលះរបស់ទាំងនោះមានសភាពវេទនាណាស់រ៉រ៉ប្រឹកមក៤ភ្លឺត្រូវយកកញ្ចប់ទ្របនេះទឹកកប់ក្នុងរណ្ដៅមួយក្នុងទ្រុងជ្រូកយកដែកសង្កសីមួយបន្ទះគ្របពីលើរួយហើយកាប់អាចជ្រូកនិងស្លឹកឫស្សីរោយពីលើទៀតយប់ឡើងម៉ោង៩ ទើបយកមកជាប់នឹងខ្លួនក្នុងខ្ទមវិញនៅតាមកំណែនទៅណាមកណាកាត់វាលចូលព្រៃរាប់រយគីឡូម៉ែត្រត្រូវលះជាប់នឹងខ្លួនជានិច្ចកន្លងផុតទៅបាន 4 ឆ្នាំមកហើយស្រាប់តែឥឡូវនេះត្រូវក្រុមចោរជីយួនហាណូយចូលមកប្លន់ទាំងភ្នែកស្រស់យកអស់រលីងពីខ្លួនសំបីតែជីវិតក៏សឹងមិនគង់ទៅទៀតម្ដាយនិងកូន 3 នាក់នៅសល់តែខោអាវមួយបន្លាស់ជាប់នឹងខ្លួនតែប៉ុណ្ណោះយាទៀងស្រែកយំធ្ងោដមូនថាឈឺចាប់ណាស់ឈឺចាប់ណាស់ ជីវិតខ្ញុំអស់ន័យហើយគ្មានអ្វីគួរឲ្យស្ដាយស្រណោះឡើយទឹកដីកម្ពុជាពេលនោះតារានិយាយមកកាន់ម្ដាយថាម៉ាក់អើយប្រទេសខ្មែរសពថ្ងៃដូចជាកប៉ាល់មួយដែលបើកបោះដោយសារមនុស្សដដែលគ្រាន់តែផ្លាស់សម្លៀកបំពាក់តាមកាលវេលាតែប៉ុណ្ណោះរួចហើយវានាំគ្នាបើកបោះទៅកាន់ទិសដៅតែដដែលនាងក៏សុំបងបងម្ដាយដើម្បីនាំគ្នាចាក់ចេញពីស្រុកខ្មែរយីទៀងកាំងមាត់រោគនិយាយថាទៅឬទេមិនកើត ព្រោះគោលបំណងស្រាវជ្រាវរបស់គាត់មិនទាន់បានចប់ចុងចប់ដើមតាមបំណងនៅឡើយមិនយូរប៉ុន្មានស្រាប់តែមានបញ្ជាពីអង្គការលើមកទៀតបង្ខំឲ្យវិជ្ជការចេញទៅធ្វើពលីកម្មរួមដើម្បីកាប់កាស់ដីជួនឹងចប់ជំនួសគោក្របីដែលខ្វះទីបំផុតយាទៀងក៏សម្រេចបញ្ជូនតារានិងវិជ្ជការផ្សងព្រេងភៀសខ្លួនទៅប្រទេសថៃនៅពេលបែកគ្នាជាលើកទី២នេះម៉ែកូនកូនទាំងទ្រង់ស្ទើរប្រេះកាំងមាត់គ្មានពាក្យនិយាយ ពេលនោះមានតែទឹកភ្នែកទេដែលជាសាក់សីបង្ហាញថាកំសត់ឈឺចាប់ខ្លោចផ្សានិងក្តៅក្រហាយណាស់ចំណែកយីទៀងរក្សាគោលបំណងមុតដដែលគឺជីវិតចុងក្រោយរបស់គាត់ក៏ត្រូវតែធ្វើពលីកម្មខំស្រាវជ្រាវរកឲ្យឃើញអំពីលក្ខណៈពិតនៃមហន្តរាយនៅកម្ពុជាសម័យនេះតទៅទៀតគាត់ចង់កត់ត្រាតាមដាននៅព្រឹត្តិការណ៍នានាដែលបណ្ដាលឲ្យប្រទេសខ្មែរត្រូវរលាយយ៉ាងនេះពីព្រោះព្រឹត្តិការណ៍ទាំងឡាយនោះដូចជាចម្លែកមានលក្ខណៈក
ជាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្រះតែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន
sống chung cách thì thiện xa tóc mùn. ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចពិភាក្សាតុកមូលស្ដីអំពីឬក៏នៃបញ្ហាជាតិភាគទី1ចាសសម្រាប់កិច្ចពិភាក្សានេះសម្រាប់សម្រួលដល់លោកសុវណ្ណធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទខ្ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីកិច្ចពិភាក្សាតុកមូលនៅថ្ងៃនេះ វិស័យខ្មែរពោសូមលើកជោគនៅប្រធានបទឫគល់នៃបញ្ហាជាតិបាទវាគ្មិនរបស់យើងគឺមានពីររូបក្នុងថ្ងៃនេះដែរទីមួយគឺលោកភួងសារ៉ាត់បាទលោកភួងសារ៉ាត់គឺជាអ្នកខ្លំមើលនយោបាយនៅកម្ពុជាហើយទីពីរគឺមានលោកហងវិទូគឺជាអ្នកវិភាគបញ្ហានយោបាយនិងសង្គមបាទជារំងសូមជម្រាបសួរលោកភួងសារ៉ាត់បាទបាទអរគុណសូមជម្រាបសួរបាទបាទជម្រាបសួរលោកហងវិទូបាទបាទជម្រាបសួរបាទ បាទប្រិយមិត្តជាទីមេត្រីយើងដឹងថាសង្គមណាក៏ដោយមិនថាសង្គមជឿនលឿនបែបអឺរ៉ុបសង្គមនៅអាស៊ីទេបញ្ហារបស់ជាតិនីមួយៗតែងតែមានជានិច្ចប៉ុន្តែត្រង់ថាតើអ្នកដឹកនាំមានបញ្ញាមានស្មារតីក្នុងការរករឹសគល់នោះឲ្យឃើញដើម្បីយកមកដោះស្រាយជូនជាតិយ៉ាងណានោះគឺអាស្រ័យទៅលើឆន្ទៈរបស់អ្នកដឹកនាំ ហើយនៅក្នុងសង្គមបញ្ហារបស់ជាតិជឿនគឺមានច្រើនមែនតែនមិនថាជាបញ្ហាពុករលួយបញ្ហារំលោភច្បាប់បញ្ហាកັບព្រៃឈើអីជាដើមនឹងគឺមានស្អីស្កះដែលយើងដែលមជ្ឈដ្ឋានានានឹងមានការងឿងឆ្ងល់ថាហេតុអ្វីបានជាប្រមុខរដ្ឋាភិបាលនឹងដូចជាពិបាករកបញ្ហាពិបាករកដំណោះស្រាយនឹងយកមកធ្វើការកែប្រែកែសម្រួលដើម្បីធ្វើឲ្យជាតិនឹង មានការរីកចម្រើនឡើងវិញនឹងបាទលោកហងវិទូជាដំបូងថាតើអ្វីដែលជាបញ្ហាជាតិពិតប្រាកដបាទសូមអរគុណជាបឋមខ្ញុំគណៈសម្បត្តិហងវិទូសូមការស្វាគមន៍ចំពោះប្រសងក្របអង្គសូមជម្រាបសួរដល់បងប្អូនប្រិយមិត្តទាំងអស់ដែលនិយមស្ដាប់បទជួបខ្មែរប៉ុស្តិ៍តាមរយៈអន្តរបណ្ដាញជាទីគោរពជាទូទៅបើយើងនិយាយអំពីរឿងបញ្ហាគឺមនុស្សយើងកើតមកតាំងតែពីក្មេងរហូតមកដល់យើងស្លាប់ថ្ងៃស្លាប់នឹងគឺថា ពោពេញទៅដោយបញ្ហានឹងកើតឡើងមិនចេះចប់មិនចេះហើយទេពោគឺនៅពេលដែលយើងកើតមកភ្លាមគឺយើងមានការយំបាទអានឹងបញ្ជាក់អំពីថាមនុស្សយើងនឹងកើតមកគឺថាត្រូវតែមានសេចក្តីទុកបើអញ្ចឹងនៅក្នុងក្រុមគ្រួសារមួយក៏ដោយរឿងតក់ខ្លួនក៏ដោយឬសំបីរឿងប្រទេសជាតិក៏ដោយគឺតែងតែមានសេចក្តីទុកតើអ្វីទៅជាសេចក្តីទុកតើអ្វីទៅជាបញ្ហាបញ្ហាគឺជា បើយើងនិយាយតាមធម៌ឬក៏យើងនិយាយតាមបែបសាសនាវិញទាំងសាសនាពុទ្ធក៏ដោយសាសនាគ្រីស្ទក៏ដោយបើខាងសាសនាពុទ្ធយើងនិយាយថាមនុស្សយើងមានសេចក្តីទុកនឹងមកពីមានកម្មបាទនៅបើសិនជានៅក្នុងសាសនាគ្រីស្ទយើងមានសេចក្តីទុកនឹងគឺថាមកអំពីយើងមានអំពើបាបមានន័យថាយើងកើតមកនឹងយើងមានបាបរួចទៅហើយហើយបើខាងសាសនាអ៊ីស្លាមវិញក៏ដូចគ្នាដែរនេះខ្ញុំគ្រាន់តែទាញចំណាប់អារម្មណ៍ថា ជាទូទៅមនុស្សយើងគឺវាមានអញ្ចឹងបាទមានសេចក្តីបាបហ្នឹងទាំងតែវាកើតមកម្ល៉េះអាសេចក្តីបាបហ្នឹងហើយគឺជាទុកបាទទុកហ្នឹងហើយគឺជាបញ្ហាប៉ុន្តែនៅក្នុងបរិបទស្រុកទេសឬក៏ក្នុងរឿងនយោបាយវិញបញ្ហាគឺវាកើតមកអំពីមនុស្សជាអ្នកសាងវាឡើងជាទូទៅហេតុផលឬគល់នៃបញ្ហាហ្នឹងមនុស្សយើងជាពិសេសគឺអ្នកដឹកនាំនយោបាយហ្នឹងគាត់ចូលឃើញខុសៗគ្នាបាទអ្នកខ្លះ ពេលដែលគាត់បង្កើតគណៈបកគាត់យល់ថាបញ្ហាឬគល់នយោបាយនឹងមកអំពីអំណាចប្រមូលផ្ដុំអ្នកខ្លះទៀតថាមកអំពីមេដឹកនាំមិនល្អបាទអ្នកខ្លះទៀតក៏ថាមកអំពីខ្លួនយើងផ្ទាល់នឹងគ្មានចំណេះដឹងឲ្យបានទុតិយកម្មដើម្បីនឹងជ្រើសមេដឹកនាំនេះសិតតែជាទស្សនៈមួយដែលខ្ញុំយល់ឃើញថាវាជាទស្សនៈមួយដែលប្រជាពលរដ្ឋយើងភាគច្រើនគាត់បានស្ដាប់ឮមកហើយ ប៉ុន្តែដែលយើងរៀបចំកម្មវិធីតាមពិតទៅយើងចង់ធ្វើនៅរៀងរាល់ថ្ងៃសៅរ៍ផងកម្មវិធីថ្ងៃនេះដោយសារយើងមានពេលទំនេរគឺយើងចង់មកនិយាយគ្នាជាពិសេសហ្នឹងគឺកម្មវិធីរបស់យើងហ្នឹងគឺជាកម្មវិធីមួយដែលថ្មីហើយយើងចង់និយាយឲ្យខុសផ្លាយអំពីកម្មវិធីទូទៅនៅត្រង់ថាកម្មវិធីទូទៅគឺយើងវិភាគទៅតាមព្រឹត្តិការណ៍ទៅតាមព័ត៌មានក្រៅៗមានន័យថាយើងវិភាគទៅលើព្រឹត្តិការណ៍ ប៉ុន្តែកម្មវិធីនេះសូមជម្រាបជូនបងប្អូនថាយើងចង់ជំហានទី1គឺយើងចង់ឲ្យបងប្អូនជាប្រវត្តិនឹងកំណត់ថាតើអ្វីទៅជារឹសគល់ពិតនៃបញ្ហា
ដែលយើងដឹងអំពីឬគល់ពិតនៃបញ្ហាយើងចាប់ដើមមកនិយាយគ្នាអំពីអ្វីទៅជាដំណោះស្រាយរួមរបស់ជាតិហើយចំណុចទី3យើងនឹងប្រើវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យប្រជារដ្ឋទាំងគាត់មានការចូលរួមកើតគាត់សាមគ្គីមួយយើងបានគាត់ចូលធ្វើមួយយើងបានហើយសូមជម្រាបផងដែរថា តើតោងនឹងបញ្ហានេះខ្ញុំបាទមានដៃគូខ្ញុំគឺលោកភួងសារ៉ាត់ដែលយើងនិយាយទៅយើងមានទស្សនៈស្រដៀងគ្នាអញ្ចឹងតែយើងក៏រួមដៃគ្នាដើម្បីធ្វើរឿងនេះមួយជូនជាតិហើយដែលយើងសង្ឃឹមថានៅពេលដែលយើងនិយាយទៅយើងបកស្រាយទៅបងប្អូនប្រជាពលរដ្ឋទាំងអស់យ៉ាងទោះបីជាយ៉ាងម៉េចក៏សូមមេត្តាពិចារណាគិតមើលដើម្បីឲ្យអ្វីដែលយើងនិយាយនេះគឺមិនមែនថាយើងត្រូវ 100%ទៀតនៅសប្តាហ៍ក្រោយបន្តទៅរហូតដល់បងប្អូនមានមូលដ្ឋានគិតពិចារណាអំពីហេតុផលឬអំពីឬគល់នៃបញ្ហាអំពីដំណោះស្រាយក៏ដូចជាវិធីក្នុងការចូលរួមដើម្បីមានប្រសិទ្ធភាពបាទអញ្ចឹងខ្ញុំមិនតន់ចូលដល់ស៊ីចម្រៅទេតើអ្វីទៅជាឬគល់ពិតនៃបញ្ហាបន្តិចទៀតយើងនឹងបកស្រាយជាបន្តបន្តបាទអរគុណបាទអរគុណលោកហងវិទូឥឡូវនេះងាកមកលោក ភួងសារ៉ាត់វិញម្ដងបាទពេលមកជាទីមេត្រីលោកភួងសារ៉ាត់គឺជាលើកទី1ហើយដែលបានអញ្ជើញមកដល់ស្ថានីយ៍វិទ្យុខ្មែរប៉ុស្តិ៍នឹងផ្ដល់ជាកិត្តិយសដល់វិទ្យុខ្មែរប៉ុស្តិ៍បានសាកសួរសំណួរតាក់ទងទៅនឹងបញ្ហាសង្គមបាទលោកភួងសារ៉ាត់បាទថាតើអ្វីដែលជាបញ្ហាជាតិពិតប្រាកដបាទសូមអញ្ជើញបាទបាទជាកិច្ចចាប់ផ្ដើមខ្ញុំសូមស្វាគមន៍ក៏ដូចសូមជម្រាបសួរដល់ប្រិមិត្តដែលជាអ្នកស្ដាប់វិ
ពីសាទុកមូស្ដីអំពីបញ្ហាជាតិនេះគឺជាចំណុចដែលសំខាន់អនុទូបានលើកអំពីត្រួសត្រាយអំពីអង្គហេតុនៃចំណុចដែលនាំឲ្យមានបញ្ហាក៏ប៉ុន្តែយើងគិតថាបញ្ហាជាទូទៅសម្រាប់យើងគិតថាឲ្យតែបញ្ហាកើតឡើងយើងតែងតែកាត់ទោសហើយចោទប្រកាន់ថាបញ្ហាវាមិនមែនជារឿងល្អទេក៏ប៉ុន្តែថាតតភាពឬក៏ការពិតនៃធម្មជាតិជីវិតមនុស្ស បញ្ហាវាមិនមែនជាការក្រក់ទេវាកើតឡើងវាបង្ហាវាបង្កើតឡើងដើម្បីឲ្យមនុស្សមានមធ្យោបាយក្នុងការដោះស្រាយដើម្បីបង្កើនការយល់ដឹងក៏ដូចជាបង្កើនការជ្រាបអំពីដំណោះស្រាយផ្សេងៗទៀតអញ្ចឹងបញ្ហាវាជារឿងត្រូវតែកើតហើយដំណោះស្រាយក៏ត្រូវតែមានអញ្ចឹងយើងវិលមកវិញថាបញ្ហា មិនមែនជាការក្រក់ទេហើយដំណោះស្រាយក៏វាមិនមែនជាការក្រក់ដែរអញ្ចឹងហើយយើងទាំងអស់គ្នាមិនត្រូវចោះចាញ់បញ្ហាទេជាក់ស្ដែងយើងក្នុងប្រជាជាតិកម្ពុជារបស់យើងគឺថាជារឿងច្រើនសតវត្សមកហើយគឺថាប្រជាប្រិយខ្មែរតែងតែចង់បាននូវចម្លើយមួយដ៏ពិតសម្រាប់ប្រតិជាតិរបស់ខ្លួនក៏ប៉ុន្តែការស្រាវជ្រាវការព្យាយាមការតស៊ូដ៏ស្វិតស្វាញគ្រប់កលៈទេសៈយ៉ាងណាក៏ដោយក៏ប៉ុន្តែការតស៊ូនោះនៅតែមិនឆ្លើយតបនៅអ្
ពីសាធ្វើយ៉ាងណាដើម្បីកោះរំលើងកូនបីញែករឿងធ្វើបទបង្ហាញអំពីថាតើបញ្ហាសម្រាប់ជាតិពិតប្រកបនោះគឺអ្វីដូច្នេះយើងនឹងបន្តជាមួយបងវិទូទៀតថាតើបញ្ហានឹងយើងត្រូវកំណត់បែបណាហើយពិជីពរដ្ឋក៏យល់បែបណាហើយអ្នកយោបាយក៏យល់បែបណាក៏ប៉ុន្តែទោះបីជាមានទស្សនៈនឹងការយល់ឃើញខុសៗគ្នាជាមួយបញ្ហានេះក៏ដោយក៏ប៉ុន្តែចម្លើយពិតហើយបញ្ហាពិតវាត្រូវតែមាន ដូច្នេះថ្ងៃនេះយើងព្យាយាមនឹងលើកយកប្រធានបទនេះមកធ្វើភាសាហើយក្នុងនោះបងអ្នកសំរងសរុបបានសួរថាតើបញ្ហាជាតិពិតប្រកបគឺអ្វីបាទខ្ញុំបានស្ដាប់បងវិទូលើកហើយថាបញ្ហាពិតរបស់ជាតិគឺមានចំណុចបីដែលយើងត្រូវលើកមកធ្វើបទបង្ហាញ ហើយចំណុចទាំងបីនេះបងប្អូនជនរួមជាតិប្រិមនិស្សិតទាំងអស់សាស្ត្រាចារ្យចូលរួមពិចារណាហើយធ្វើកិច្ចពិចារណាហើយក៏ដូចជាផ្ដល់មតិយោបល់មកបន្ថែមជុំវិញការកំណត់បញ្ហានេះខ្ញុំគិតថាបញ្ហារបស់ជាតិទី1គឺការចេញមកពីប្រជារាស្ត្រក៏ដូចជាជនកម្ពុជាទាំងអស់មិនទាន់បានស្គាល់ការពិតនៃមេដឹកនាំតើអ្វីជាមេដឹកនាំ ចំណុចទី2គឺប្រជាពលរដ្ឋអត់ទាន់បានស្គាល់ខ្លួនឯងមានន័យថាអត់ទាន់បានសិក្សាក៏ដូចជាមិនទាន់បានស្គាល់ខ្លួនឯងបានច្បាស់ចំណុចទី3គឺប្រជារាស្ត្រមិនទាន់បានយល់ច្បាស់អំពីអ្នកនយោបាយនិងលក្ខណៈសម្បត្តិនៃអ្នកនយោបាយ
จำนวนจังใบนี้คือชีพพบปัญหาโดยทั่วระบบจิต ពីព្រោះខ្ញុំយល់ថាសង្គមមួយដែលវាអាចដំណើរការទៅបានវាមានកត្តាបីនឹងសំខាន់កត្តាទីមួយគឺមេដឹកនាំតើអ្វីជាមេដឹកនាំចំណុចទីពីរគឺប្រជាពលរដ្ឋប្រជារាស្ត្រប្រជាពលរដ្ឋត្រូវតែស្គាល់ខ្លួនឯងច្បាស់ពីព្រោះគេថាបើយើងស្គាល់ខ្លួនយើងយើងនឹងស្គាល់អ្នកដទៃបើយើងមិនស្គាល់ខ្លួនយើងយើងក៏មិនស្គាល់អ្នកដទៃដែរតែអញ្ចឹងចំណុចទីពីរនេះគឺជាចំណុចសំខាន់ចំណុចទី3គឺអ្នកនយោបាយ អ្នកនយោបាយនិងលក្ខណៈសម្បត្តិនៃអ្នកនយោបាយដូច្នេះបញ្ហារបស់ជាតិសំខាន់គឺមានបីចំណុចបាទសូមអរគុណបាទអរគុណលោកស្រាតមិញមិញលោកស្រាតបានលើកឡើងថាប្រជាប្រដ្ឋត្រូវតែដឹងថាតើអ្វីជាអ្នកដឹកនាំហើយអ្នកដឹកនាំបាទមេដឹកនាំហើយនិងអ្នកនយោបាយគឺមានលក្ខណៈសម្បត្តិបែបណាចង់បន្តឲ្យលោកស្រាតជួយ បកស្រាយបន្តទៀតថាតើអ្វីតែជាមេដឹកនាំនឹងបាទនៅនោះខ្ញុំមានដៃគូបងវិទូសម្រាប់បងវិទូមើលតើបងមានកំណត់អីដើម្បីចូលរួមទៅហើយយើងនឹងពិភាក្សាគ្នាបាទបាទសូមអរគុណតំពើទៅតកតងទៅនឹងមេដឹកនាំគឺជារឿងមួយដែលកន្លងមកនេះគឺបងប្អូនប្រជាពលរដ្ឋមួយចំនួនទាំងក្នុងនិងក្រៅប្រទេសក៏ដោយ ខ្ញុំឃើញបងប្អូនជាប្រវត្តិនៅតាមប្រទេសមួយចំនួនក៏ដោយដែលគាត់មានការយល់ខុសថាមេដឹកនាំនឹងគឺជាបុគ្គលអញ្ចឹងប្រសិនបើយើងគិតថាមេដឹកនាំនឹងជាបុគ្គលយើងនៅតែមានបញ្ហាមិនចេះដោះមិនចេះហើយទេព្រោះបុគ្លពាក្យថាមនុស្សមួយម៉ាត់នឹងគឺថាគាត់មានកិលេសតណ្ហាបស់គាត់គាត់មានបញ្ហាមានភាពលោភលន់របស់គាត់ហើយគាត់អាចប្រែប្រួលទៅតាមពេលវេលានិងកាលៈទេសៈបានគ្រប់ពេលទាំងអស់ប្រសិនបើ មេដឹកនាំនឹងគាត់មានការប្រែប្រួលអញ្ចឹងអ្វីៗនឹងមានការប្រែប្រួលទាំងអស់ដូច្នេះតើអ្វីដែលយើងយល់ថាមនុស្សជាអ្នកដឹកនាំជាទស្សនៈដែលត្រឹមត្រូវដែរឬទេយើងឃើញថាកន្លងមកខ្ញុំឧទាហរណ៍ថានៅក្នុងសម័យមហានគរចាប់ពីសតវត្សទី3រហូតដល់សតវត្សទី15យើងឃើញថានៅសតវត្សទី3នៅកម្ពុជាយើងមានការគេហៅថានគរភ្នំ ឬក៏នគរហ្វូណននឹងបាទយើងមានស្ដេចមេស្ដេចដីអីចឹងទៅដែលលោកមានតួនាទីស្មើនឹងអាទិទេពបាទអញ្ចឹងប្រជាពលរដ្ឋក៏មានការយល់ស្របក៏មានឯកភាពជាតិហើយគិតថាស្ដេចនឹងគឺជាអ្នកដែលបន្តអាណត្តិទី3អាទិទេពជាដើមយ៉ាងនេះមានន័យថាបងប្អូនជាពលរដ្ឋខ្មែរយើងនឹងគឺគាត់ពឹងពាក់ទៅលើអ្នកដឹកនាំដែលគាត់យល់ថានេះហើយគឺជាភាពជាអ្នកដឹកនាំហើយសម័យក្រោយៗមកទៀត យើងឃើញថាមេដឹកនាំមួយចំនួនដែលគាត់គ្មានទស្សនវិជ្ជាធម៌បាទបានមានការឆ្លោះតោះទែងគ្នារហូតដល់មានការទៅពឹងពាក់បរទេសហើយកាត់ដីឲ្យទៅបរទេសហើយយើងមានចំនួនផ្ទៃក្នុងរហូតមកដល់សម័យខ្មែរក្រហមស្លាប់អស់ជាច្រើនលានអ្នកហើយមានបញ្ហារហូតមកដល់សពថ្ងៃនេះទៀតយើងសួរថាដោយសារអីបាទមូលហេតុតែមួយគត់គឺប្រជាពលរដ្ឋនឹងគិតថាមេដឹកនាំនឹងគឺជាបុគ្គល បាទបុគ្គលកបុគ្គលខអីចឹងទៅថាមេដឹកនាំយើងទាញឧទាហរណ៍ថាចុះប្រសិនបើមេដឹកនាំទាំងនឹងគាត់មិនកើតអញ្ចឹងមិនធ្វើឲ្យយើងខកចិត្តបាទចឹងហើយនៅទីនេះវាជាបញ្ហាមួយដែលជ្រៅហើយដែលជារបកកំហើញថ្មីមួយដែលតាមពិតទៅកំណត់នេះគឺខ្ញុំបានចេះចាំពីលោកស្រាតដែរទេក៏ប៉ុន្តែខ្ញុំយល់ថាជាកំណត់មួយដែលត្រឹមត្រូវហើយជាកំណត់មួយដែលបងប្អូនជាប្រវត្តិនឹងត្រូវតែយល់ដឹង ថាតើមេដឹកនាំពិតគឺជាអ្វីមេដឹកនាំពិតនៅទីនេះយើងមិនមានសម្ដៅទៅលើបុគ្គលក៏បុគ្គលខជាមេដឹកនាំទេក៏ប៉ុន្តែយើងសម្ដៅទៅលើគំនិតឬក៏បញ្ញានៃភាពជាអ្នកដឹកនាំនឹងបាទខ្ញុំឧទាហរណ៍មួយទៀតដូចជានៅសហរដ្ឋអាមេរិកគេមិនសូវជាផ្ដោតសំខាន់ទៅលើមេដឹកនាំទេប៉ុន្តែគឺគេផ្ដោតសំខាន់ទៅលើភាពជាអ្នកដឹកនាំដែលមាននៅក្នុងខ្លួនរបស់មនុស្សម្នាក់ៗហ្នឹងដូចឧទាហរណ៍ថាភាពជាអ្នកដឹកនាំ
ឬមួយក៏តោងភ្ជាប់នៅគំនិតរបស់គាត់ទេប៉ុន្តែគាត់គ្រាន់តែបញ្ចេញគំនិតទស្សនៈបញ្ញាឬក៏ការតភាពយ៉ាងដឹកនាំរបស់គាត់ហ្នឹងចងក្រងទៅជាគោលការណ៍មួយហើយដើម្បីឲ្យមនុស្សដើរទៅតាមគោលការណ៍និយាយឲ្យខ្លីប្រទេសមួយឬមួយក៏ក្រុមឧស្សាហកម្មមួយក៏ដែរសង្គមជាតិមួយអ្នកដឹកនាំឲ្យពិតប្រាកដគឺជាច្បាប់ច្បាប់នោះឯងគឺជាអ្នកដឹកនាំប្រទេសប្រសិនបើប្រជារដ្ឋទាំងអស់ ឈប់តោងរឿងបុគ្គលឈប់កត់រឿងបុគ្គលហើយមកកត់ថាច្បាប់គឺជាអ្នកដឹកនាំប្រទេសវិញខ្ញុំយល់ថាប្រជាពលរដ្ឋគាត់នឹងមានឯកភាពជាតិពោះមនុស្សទាំងអស់គឺនឹងយកច្បាប់ជាអ្នកដឹកនាំប្រសិនបើ
ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាខ្ញុំចង់និយាយតែត្រឹមនៅក្នុងប្រទេសកម្ពុជាសិនគាត់នៅតែគិតថាអ្នកនេះអ្នកនោះជាមេដឹកនាំទេគឺគាត់នឹងខកចិត្តរហូតអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់តាមពិតទៅវាវែងឆ្ងាយក៏ប៉ុន្តែខ្លីហើយសួរស្ដាប់មានន័យថាមេដឹកនាំឬក៏អ្នកដឹកនាំសម្រាប់យើងទីមួយគឺគំនិតមានន័យថាគំនិតគឺជាអ្នកដឹកនាំមនុស្សមិនមែនមនុស្សជាអ្នក ដឹកនាំមនុស្សទេបើយើងគិតថាមនុស្សជាអ្នកដឹកនាំមនុស្សមនុស្សក្នុងប្រាព្រួលក៏ប៉ុន្តែគោលគំនិតដែលត្រឹមត្រូវបញ្ញាដែលមានទស្សនវិស័យវែងឆ្ងាយហើយនឹងច្បាប់ទេដែលជាអ្នកដឹកនាំមនុស្សពិតប្រាកដនេះអាចឡើយនេះបានជាយើងចង់ឲ្យបងប្អូនជាប្រវត្តិជ្រាបតាំងនេះសិនបាទអរគុណលោកវិទូតតើតងច្បាប់នឹងដែរដើម្បីយកមកដឹកនាំមនុស្សប៉ុន្តែច្បាប់ក៏មិនអាចអត់មនុស្សបានដែរបាទអរគុណ ត្រង់នេះហើយទើបយើងសូមបញ្ជាក់ថាតាមពិតទៅច្បាប់នេះគឺយើងបង្កើតឡើងយើងសួរថាមូលហេតុដែលយើងបង្កើតច្បាប់គឺមនុស្សជាអ្នកបង្កើតច្បាប់ក៏ប៉ុន្តែធម្មតាច្បាប់គេមិនបង្កើតឡើងដើម្បីឲ្យមនុស្សខកខាតផលប្រយោជន៍ទេអញ្ចឹងច្បាប់វាគឺជាការកើតឡើងដោយសារការស្រុះស្រួលគ្នាឯកភាពនេះដើម្បីបង្កើតច្បាប់ហ្នឹងកុំឲ្យប៉ះពាល់កុំឲ្យមានបទល្មើសកុំឲ្យមនុស្សហ្នឹងរំលោភសិទ្ធិគ្នាបើនិយាយទៅគោលគឺនៃច
tu tít bị đá cái hào cách sân nhà sân cung mà social contract và social contract cái cách nhà sân cung và đây dương gần dây chữ bắp bị ai bẹp pon từ nâng chữ bắp thon mà chết bà để chữ bắp thon mà chết bị mình men chìm luôn nhà bằng cá tế bà chữ bắp thon mà chết cứ chỉ chữ bắp môi để cục cơm tiền mà nuốt sắt tiền vay vay này để lừa lụt chừng này vấn đề cách sân nhà sân cứ bị cả láng đầu viên nhà đầm nắng nâng mà chả นะมาจ้ะประจําติโดยฉะนั้นจึงจะได้ปนได้ที่ตัวเตอร์គេอนุมัตินิยายต่อๆគ្នាថាកិច្ចសន្យាសង្គមនេះនឹងខ្លាយទៅជាច្បាប់បាទអញ្ចឹងហើយកណ្ដាលយើងយកកិច្ចសន្យាសង្គមទៅទៅជាច្បាប់ពួកកិច្ចសន្យាសង្គមវាអាចប្រែប្រួលតាមស្ថានភាពតាមស្ថានភាពអញ្ចឹងគេហៅថា ហើយកំណត់របស់មនុស្សវាមិនអាចត្រូវគ្រប់កលៈទេសៈទេអញ្ចឹងហើយបានគេដាក់លក្ខខណ្ឌមួយត្រូវធ្វើវិសោធនកម្មកែប្រែមានតែកែប្រែកិច្ចសន្យាដែលបានព្រមព្រៀងនេះហើយនឹងយកទៅអនុវត្តនោះបើសិនករណីស្ថានភាពវាផ្លាស់ប្ដូរអានឹងគេផ្លាស់ប្ដូរដែរអានឹងអញ្ចឹងឲ្យពជាពលរដ្ឋគាត់យល់ថាកិច្ចសន្យាវាជារឿងមួយប៉ុន្តែដោយឡែកខ្ញុំសូមវិលទៅរកកន្លែងខាងដើមដែលវាទូក៏គាត់បានលើកអំពីមេដឹកនាំ មិនមែនជារឿងធម្មតាទេមេដឹកនាំគេបង្ហាញអំពីតួអង្គមួយដែលមានសពពញញៀនដែលមានកម្រិតត្រូវគ្រប់កលៈទេសាដែលមានការជ្រាបអំពីតម្រូវការមនុស្សគ្រប់សត្វវណ្ណៈគ្រប់ប្រភេទគ្រប់ពណ៌សម្បល់បើសិនទីហោះយើងយកមនុស្សម្នាក់បុគ្គលឧទាហរណ៍បុគ្គលខ្ញុំចុះទៅដឹកនាំប្រទេសមួយខ្ញុំមានតែទស្សនៈមួយធ្វើម៉េចឲ្យខ្ញុំទៅមានកម្រិតធ្វើម៉េចឲ្យបានយល់ដឹងពីមនុស្សទូទៅរាប់លានរាប់សែនអ្នកបានទៅកើតពីអត់កើតទេពីព្រ
ຈັ່ງປະຈິບໍລັດນາໄດ້ກໍຈັບເຄີຍຕຸສະນະນັ້ນໂຕກໍຄວມໂຕຕາຕຶໃຕ້ປະຈິບໂຈມຸຍພະນາຍຕິດໄດ້ກໍຢູ່ຖ້າມັນເມືອຕຶມັນເຄີຍມັນການປັນຈັດປັນຈາງກໍຖ້າມັນຕົມໂຕຕຶພິບັງການໃນຕຸມນໍຈັ່ງໃຫ້ການຊິເລືອກຢູ່ບຸກຄົນໄດ້ຢູ່ຕຸສະນະ 1 មកដំណើរការនេះមនុស្សអញ្ចឹងគឺសួរថាតើស្អីទៅដែលជាមេដឹកនាំហ្នឹងដោយបងវិទូលើកឲ្យថាមិនមែនជាបុគ្គលទេតែជាបញ្ញានៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងបាននិយាយថាបតិជាតិនគរណាក៏ដោយក៏ណាមានមេដឹកនាំដែលមានទស្សនៈពិតឬជាធម៌មកខ្មែរយើងនិយាយពីទស្សនៈពិតឬធម៌ហើយជឿថាបាទទស្សនៈពិតឬធម៌ជាអ្វីជាបុគ្គលឬក៏ជាតួអង្គបញ្ញា นั่นน่ะนี่คือสัญญาสูนะสูตะปุจิปรัตสูตะบ้องๆเพิ่นเอาพิจารณาพิจารณาថាเมดักนอมนั้นชื่อบุคคลตุสปริทธรชื่อบุคคลหรือก็ชื่อตัวองค์ในปัญญาวิจิตตัวองค์ในปัญญาบ่แม่นๆชื่อตัวองค์บุคคลเด้มันจังบ่าโดยประพุทธจังประพุทธชื่อตัวองค์ปัญญาแต่ไอ้บุคคลตัวองค์บุคคลคือสถวรรูปกายก็คือหาแต่สถวรปន្តែการตรัสดังล้างในปัญญานี่หาประพุทธเพิ่นประพุทธเอามีรูปเรียงนี่ประพุทธชื่อตัวองค์ปัญญาไอ้รูปกายคือหาสถวร
Giang được không khai dân tay cơ thang và tên na nai ao tầm miên mê đặc non đại bậc cam cho người tu sư đệ thoa và tên nút cứ miên sơn tịch hiệp và tên nút cứ miên cà rồng rường cái miên ai cập hiệp diệt Giang nhân số là tu sư đệ thoa chỉ bộc cố rước cái chữ tu ông bảy nhà vì chữ tu ông bảy nhà mới men chữ tu ông bộc cố lệ Giang cho ông ta chỉ mũi tha mê đặc non cứ đi dèm pi tu sư đệ thoa tại nhân số thật say từ tu sư đệ thoa nè cái bồ tát chỉ biết say cứ khai dân cho chết na chúng nữa chưa rung chạm thả bờ sơn chỉ miên tu ông na đại cho đời tu sư đệ thoa qua sừng khâm than là câu nâng bậc tề dương nâng nâng bàn đầy rung rướng nâng bàn rica thì chấm ràn chứ chừng trong su thả từ ông bị tu quên thả ta tu sư đệ thoa nâng chia vẫy để chỉ tu ông bảy nhà nó bàn tay miên rục kim chẳng mấy say clát tới đây hạt tu sư đệ thoa nó vào mà sau một con tam bậc tử tu sư đệ thoa này cứ chỉ thoa mũi đại là dương tài tài chấm mình này thay dương tại để riêng sắc xa riêng số chỉ biết say cứ nhà đại quạt tràn để riêng pizza khmer quạt tại để phẩm bài tu sư đệ thoa nưng tàu chi ca vô khơi bọc luôn xây xây chẳng thèm có bàn tay chấm bù test sẵn nè chỉ tu tàu với tu sư đệ thoa cái sầm đau từ thoa từng đắp mình này thay cứ chi cần lực bảy nhà từng đắp nông công ca cục rồng bờ chiết với đại sầm khánh chi lệ cân nặng môn đồng bồng đại nhóm cơ thể tu sư đệ thọ này miên miên sát đạo giáo bẩm phật mình tha tại nô khôn tế cầm chi rư muối có nô khôn ca cục rồng không bị phổ biến công tế số mong ôn công cho làm tha tu sư đệ thọ này cứ miên hay nước ban bẩm giáo tại sầm ráp ca pra pa nô khôn tế cầm chi tam phật này cứ chỉ chấp báp thọ mà chi sạc co muối sẽ làm pi ca cục rồng nào ở mỹ bản thân chỉ miên tu sư đệ thọ ở mỹ đang miên ca chấm rán bản nào ở Africa và miền tu sĩ địa thoa nắng Africa từng đi chấm nắng nào tin na cái đó này trong môi này bị phục lục này cứ tha nâng thôi áo và tây chiết nắng miền ca đi chấm nắng chẳng tu sĩ địa thoa khi mà lớp cấp bảy môn bốn bài nâng áo lục sa đát đồng môi của dương nâng kỳ dương nâng ca chơi to từ tiết và những thằng bọn sai môi tim môi cứ vậy tha tu sĩ địa thoa nắng tim môi nắng mê đặng nón qua treo tại miền chợ mê ta và miền chợ mê ta nâng mê tha miền ca sa lan ăn nát chấm pu và chia bờ rót hai nhân sạch chiêm hai nhân kiệt sạch bọc luôn hai mình trong tập năng thế quạt miên chất mệt ta tàu lơ nẹt chật kháng tàu lơ nẹt đặt tay rưu sầm bay tai mình nô rùm khuya nó không nằm bón rưu mưa có rùm khuya nó không bị phục lộc ní rưu miên chất tuổi ly là hốt đo tấu che sạch lan nhân mệt ta mình nô nô không chạm cả ba từng bù tạm đó đại miên chỉ vật sát ở đại miên chỉ vật cứ tha treo tại miên ca sạch lan chẳng bà sân chi khóa sắc đầy sản lành, mà nụ mình ai tốt đó cô đau nơi đầm đầu ca bất bật gọt bàn tế. Đối chứ nè, nhưng khơi ta tục sau tương lai đây là đối chứ sừng kriêm đầy bàn cạt lăng, đối chứ ca rùm lộp sừng nụ đầy bàn cạt lăng, đối chứ ca chênh nếp chi bạc khnê, chlúc khnê, bị biết tàn khăn ông hay những cao, đầy khăn ông hay những tàn cao ní, có cạt lăng mà còn bị mà nụ nâng khóa sắc đầy mê ta, khóa sắc đầy sản lành nhàng ảnh. Đối chứ nè, bà sân bà mà nụ miên sắc đầy mê ta, miền sạc đầy sạc lạnh đôi đôi khnì miền này thà dương có miền sạc đầy ăn đất sạc lạnh ở đất tây hay ở đất tây cái miền sạc đầy sạc lạnh ở đất đỏ dương chỉ mê đặng nón hai tôi bây giờ quát chìm nút tôi tái còn nâu tái sạc đầy sọc sạc đầy sọn đẹp nắng có bán cát lang nó không khlu mình đục phụ ấy phụ hòa vây đá cát lang sọc sọn đẹp đá cát lang bán to tại trên một công ty hàng khăn ông mình bà nâng cao sạc đầy mê ta tí pí cứ tẹo tôn tình nâng ca đầy dương che chạy rầm lệ bà ca chạy chạy rầm lệ ní cứ chỉ riêng một đại sầm khán đó bà không sát nào phốt hào đặt tiền mình bên tiền tôi tiền nô tiền đại dương đó thế sầm nào đặt tiền đại dương chạy rầm lệ từ đó mình đúng mình đi dương khơi tha đi phục lục ní đại ca sừng kềm chùm lúa đôi được xem bàn được làng chẳng có đời xa tại mình đúng mình chạy rầm lệ khi này mình đúng ở đây mình chạy rầm lệ khi này mau cầm pi quạt nắng miên sạc đầy sờ lạnh từ quạt nó không luồn hay quạt mình vô tha ta sạc đầy sờ lạnh nắng việc ca chạy một cầm pi ở bàn chỉ bà lo sự đầy sờ lạnh khôn ông tin đi, dương sờ đạo sầm đạo từ lơ sự đầy sờ lạnh đại cát mà còn pi chật, tất cả các tác mình bên dương sự đầy sờ lạnh đại cát chân ông pi ca du khơi sầm mai sầm mai, bàn tay vi chi sự đầy sờ lạnh đại cát ông pi ca du bậc khôn ông sát na bậc phật bính sự đầy sờ lạnh sầm đạo từ lơ chăn tẹt đầm biến nô khôn ông khluôn bảo mình nô đại mình nô trăng thôi biến biến pho sầm lạnh bà hay bờ sân chỉ khôn ông sát na kri bính cái như tầm mấy cái như ta sự đầy sờ lạnh cứ chia với đại bệ hạ ban bằng riêng máu cứ chia bộ bằng bệ hạ đại bậc cao bắt đầu bây giờ miền sơn đại sơn lạnh thì không sát na đôi chia không chứ các ban lực lang đã tha
person ba manuh khwa sakdai salanh manuh man aich ru ba ni ba hay thmey neak praj samai thmey chang do chi lok mahatma konthi lok nyai thmey ti na dai mien sakdai salanh keu ti nuh nang mien chibet ruh rovek yang na mynh sakdai salanh vi nang thvoe oy mien ka hau tha chalana muoy rue ko chalaka muoy chumruen oy manuh jeung nang mien ka chaich romleik khnong sangkom bos jeung jeung man sao mien ka chaich romleik teup thvoe oy mien chumluh ot cha chob chou សង្គម ខ្មែរ ពាក្យ ច្រើន គេ មើល ទៅ ជា សង្គម មួយ ដែល ដណ្ដើម គ្នា មិន មែន ជា សង្គម ដែល ចេះ ចែក គ្នា ទេ មាន ន័យ ថា ជា សង្គម ដែល ដណ្ដើម គ្នា រស់ ប៉ុន្តែ មិន ចេះ ចែក គ្នា រស់ យ៉ាង នេះ ហើយ បាន ជា ក្នុង សាសនា ពុទ្ធ មួយ ហៅ ថា មោបាំង ហ្នឹង គឺ ថា មាន ន័យ ថា អវិជ្ជា មិន ដឹង អំពី ហេតុ ផល ពិត នៃ បញ្ហា ហ្នឹង ចឹង ហេតុ ផល ពិត នៃ បញ្ហា ហ្នឹង គឺ មក ពី យើង មិន ចេះ ចែក រំលែក ទៅ ដល់ អ្នក ដទៃ ខ្ញុំ សូម លើក ហៅ ថា ឧទាហរណ៍ មួយ នៅ ពេល ដែល គេ ហៅ ថា មនុស្ស យើង ចាប់ ដើម អត់ ឃ្លាន ខ្លាំង ដែល ដូច ក្នុង សម័យ ពលពត អញ្ចឹង យើង ឃើញ ថា បើសិន ជា យើង មាន ហោ ហៀ បបោ ហើយ យើង នឹង មាន ការ ចែក អំលែក គ្នា ខ្លះ ក៏ ប៉ុន្តែ មនុស្ស នឹង ចាប់ ដើម មាន ភាព អាត្មា និយម ខ្លាំង មែនទែន នៅ ពេល ដែល មនុស្ស នឹង ចាប់ ដើម អត់ អញ្ចឹង នឹង ចាប់ ដើម គេ ហៅ ថា មាន ន័យ ថា មាន ភាព រិះ កំណាញ់ ឬ មួយ ក៏ ភាព ចង់ បាន អ្វី ដែល ជា របស់ ខ្លួន ឯង ក៏ ប៉ុន្តែ មែនទែន ទៅ មនុស្ស សព ថ្ងៃ នេះ អ្នក ដែល មាន ចិត្ត កំណាញ់ ខ្លាំង មែនទែន វា ទៅ ជា អ្នក ដែល មាន បបោ ហោ ហៀរ អ្នក ដែល កាន់ តែ មាន សក្តី កំណាញ់ កើត ឡើង នៅ ក្នុង ចិត្ត ដូច្នេះ ការ ចែក រំលែក នេះ សូម មើល យើង មើល សំបី តែ ពុទ្ធ ក៏ ដោយ ទូ អង្គ សំខាន់ ខាន់ ឬ មួយ ក៏ សំបី តែ ព្រះ យេស៊ូវ គ្រីស្ទ ឬ មួយ ក៏ សាសនា គ្រីស្ទ សាសនា ផ្សេង ផ្សេង ហ្នឹង គាត់ តែង តែ ព្យាយាម ក្នុង ការ ចែក រំលែក ដើម្បី ឲ្យ សត្វ លោក ហ្នឹង គឺ មាន សក្តី សុខ បាទ ចំណុច ទី 3 វិញ គឺ តើតោងនឹង ទូស្បែក ឌីជីថល ហ្នឹង គឺ ថា មេ ដឹកនាំ ហ្នឹង គឺ ថា គាត់ មាន សក្តី លះបង់ ខ្ពស់ បាទ សក្តី លះបង់ ខ្ពស់ នេះ ចង់ សម្ដៅ ទៅ លើ ការ លះបង់ ទាំង កម្លាំង កាយ ទាំង កម្លាំង ចិត្ត ជា ពិសេស គឺ កម្លាំង បញ្ញា តែ ម្ដង មាន ន័យ ថា គាត់ ហ្នឹង គឺ ជា មនុស្ស ដែល មាន ចំណេះ ដឹង ហៅ ថា philosophy leader មាន ន័យ ថា ដូច ដែល លោក សារ៉ាត់ ដឹក ឡើង ថា ជា សព ញ្ញូ ញៀន បាទ បើ សព ញ្ញូ ញៀន បើ យើង និយាយ ឲ្យ ត្រង់ ត្រង់ ទៅ បើ ថា តាម សាសនា ពុទ្ធ គេ ហៅ ថា ពុទ្ធ ហ្នឹង ជា មនុស្ស ដែល មាន សព ញ្ញូ ញៀន បាទ នៅ ក្នុង សាសនា គ្រីស្ទ ក៏ បាន បញ្ជាក់ អំពី សព ញ្ញូ ញៀន របស់ ព្រះ យេស៊ូវ គ្រីស្ទ ដែល លោក មាន សព ញ្ញូ ញៀន ដូច ជា នៅ ក្នុង កាពី មួយ ចំនួន ដែល ខ្ញុំ បាន រៀន មក ច្រើន ដែរ យើង មាន ព្រះ វត្រា ពវ បិតា ពេល មាន បសុត ហ្នឹង រួម បញ្ចូល គ្នា ទាំង អស់ ហ្នឹង គេ ហៅ ថា ការ ថា សព ញ្ញូ ញៀន មាន ន័យ ថា គឺ ជ្រាប ច្បាស់ អំពី តម្រូវ ការ របស់ មនុស្ស ដូច នេះ យ៉ាង ណា មិញ ក្នុង ច្បាប់ ធម្ម ជាតិ បើ យើង និយាយ ឲ្យ ចំ ទៅ ប្រាជ្ញា ញៀន ឬ ក៏ ធម៌ ឯ ទាំង អស់ ហ្នឹង រួម ចូល គ្នា គេ ហៅ ថា ធម្ម ជាតិ បាទ ធម្ម ជាតិ ហ្នឹង គឺ ជា អ្វី ដែល ជា មក និយាយ ទៅ គឺ ជា នាម ធម៌ មួយ ដែល វា អត់ មើល ឃើញ ក៏ ប៉ុន្តែ វា មាន ឥទ្ធិពល ខ្លាំង វា មាន ឥទ្ធិពល ខ្លាំង ដោយ សារ តែ វា អាច ធ្វើ ឲ្យ មាន ការ ប្រែ ប្រួល ទាំង លក្ខណៈ ផ្សេង ផ្សេង ដែល យើង គិត ថា តាម ពិត ទៅ មនុស្ស នៅ ក្នុង លោក នេះ សុទ្ធ តែ ត្រូវ ការ បញ្ញា ក៏ ប៉ុន្តែ បញ្ញា គឺ ជា អ្វី ដែល កើត ចេញ មក អំពី ខាង ក្នុង មាន ន័យ ថា គឺ ជា អ្វី ដែល មើល អត់ ឃើញ បាទ អរគុណ លោក ទូ កន្លែង ហ្នឹង ចង់ កាត់ លោក ទូ បន្តិច ថា យើង មើល ថ្នាក់ ដឹកនាំ យើង ហ្នឹង ទោះ បី ជា គាត់ រៀន មិន បាន ច្រើន ដល់ រហូត ដល់ មាន បញ្ញា បត្រ អនុ បណ្ឌិត បណ្ឌិត ដូច អ្នក ដឹកនាំ នៅ បរទេស ក៏ ដោយ ប៉ុន្តែ បើ យើង មើល ទី ប្រឹក្សា របស់ គាត់ វិញ រាប់ រយ អ្នក ហើយ សិត តែ រៀន មក ខ្ពស់ ខ្ពស់ ទៀត ចុះ ហេតុ អ្វី បាន ជា គាត់ ដឹកនាំ ប្រទេស នៅ តែ មាន បញ្ហា ដដែល បាទ អូខេចំណុច នេះ ហើយ ដែល ខ្ញុំ ចង់ បញ្ជូន បង ប្អូន ជីវរត ឲ្យ យល់ ឲ្យ បាន ច្បាស់ ថា តើ អ្វី ទៅ ជា មេ ដឹកនាំ ដោយ លោក សារ៉ាត់ បាន លើក ឡើង បន្តិច ហើយ មក បើ យើង គិត ថា មេ ដឹកនាំ នឹង នៅ តែ ជា បុគ្គល ប៉ះសិន បើ យើង មាន មេ ដឹកនាំ បើ និយាយ ឲ្យ ចំ ទៅ គឺ ជា ច្បាប់ ធម្ម ជាតិ បើ យើង និយាយ ឲ្យ ស្រួល ស្ដាប់ ណា បាទ គឺ ជា ច្បាប់ ធម្ម ជាតិ បាទ ខ្ញុំ ចង់ បញ្ជាក់ បន្តិច នៅ សំណួរ បង ឃ្លា ដើម្បី ឲ្យ បង ប្អូន ជន រួម ជាតិ ពេល មិន ដែល ស្ដាប់ ក៏ បាន ជ្រាប តែ ថា មេ ដឹកនាំ នឹង មាន ន័យ ថា ជា ទស្សនៈ ប្រិយធម៌ មួយ មិន មែន ថា ប្រជា ពលរដ្ឋ កម្ពុជា គាត់ ឃើញ ថា បើ សិន ជា មាន បុគ្គល ម្នាក់ គាត់ ចេះ ចាំ មេរៀន ឬ ឯកសារ ប្រវត្តិសាស្ត្រ ស្អី មួយ គាត់ លើក យក មក ធ្វើ បទ បង្ហាញ គាត់ ចាត់ ទុក ថា បុគ្គល នោះ គឺ ជា បុគ្គល ដែល មាន បញ្ញា បុគ្គល ជា បុគ្គល ចេះ ដឹង ហ៎ ក៏ ប៉ុន្តែ វា មិន មែន ជា ការ ចេះ ដឹង អី ទេ ពី ព្រោះ គ្រាន់ តែ ជឿ គ្រាន់ តែ ឮ ហើយ ចាំ ហើយ យក មក ធ្វើ បទ បង្ហាញ ត ហើយ យើង រាប់ ថា បុគ្គល នោះ មាន បញ្ញា បុគ្គល នោះ ចេះ ដឹង ហ៎ គាត់តែ គាត់ ចាំ តែ គាត់ អត់ តន ចេះ ទេ ពី ព្រោះ គោល ការណ៍ នេះ ចេះ វា មាន ដំណាក់ កាល 4 ដែល ហៅ ថា ចេះ នោះ ដំណាក់ កាល ទី 1 គឺ ឮ សិន បាទ ឮ សិន ដំណាក់ កាល ទី 2 ក្រោយពី ឮ ហើយ គេ យក មក ធ្វើ
ពិចារណាពិចារណាដើម្បីរួចឃើញខុសហើយនឹងត្រូវចំណុចទី3ក្រោយពីគេដឹងឃើញខុសនឹងត្រូវហើយគេបង្កើតសេចក្តីសម្រេចចិត្តមួយសម្រេចចិត្តយកភាពត្រូវក្រោយពីគេសម្រេចចិត្តយកត្រូវហើយគេនឹងយកទៅអនុវត្តអញ្ចឹងកត្តាចេះមួយម៉ាត់ទៅវាមានបួនដំណាក់ការក៏ប៉ុន្តែយើងបងប្អូនជួបរួមជិតប្រិយមិត្តអ្នកស្ដាប់ទាំងអស់មើលអាចយកចំណុចទាំងបួនមកឆ្លោះទៅសង្គមសពថ្ងៃមើលថាតើពួកគាត់អាចជាអ្នកចេះឬក៏ជាអ្នកចាំ ដឹងអត់ដងធ្វើការកើតទេវាគាត់ដឹងគាត់ចាំហើយគាត់ថាចាំហើយគាត់អត់តន់ចេះផងហើយយើងចាត់ទុកថាគាត់ចេះនៅពេលដែលយើងផ្ដល់សេចក្តីទុកចិត្តឲ្យគាត់គាត់យកទៅធ្វើមិនតាមអ្វីដែលយើងគិតមិនតាមអ្វីដែលយើងចង់មិនតាមអ្វីដែលយើងប៉ងទុកហើយយើងតែងតែចោទប្រកាន់ហើយបង្កើតនូវវប្បធម៌ស្អប់ឬក៏បែកចែកអានឹងហើយកំហុសទាំងអស់នឹងមិនមែនជាកំហុសនរណាមួយដាច់មុខទេវាជាកំហុសកើតឡើងទាំងអស់គ្នាដោយយើងមិនបានសិក្សាឲ្យស
lục bắn à sầm đây mình nuôi nước việt bằng hai ông pika yul đằng pika yul đằng bờ sân chưa kê để dây mà mắt ha nhóm từ trời cam mi đồng nuột hai bậc quan yul tham mi đồng chi bậc cô hai bậc cô lúc còn đang thay bậc cô oscar bậc cô lúc phong còn là sơn đồng mặt bậc cô có còn đang là bậc cô có bàn tay bậc cô hàng khăn ông bậc cô minh tinh lấy say các quạ đang phong anh nâng chi cầm hốc rồi bao phải chi porot dương thằng off nữa chẳng hay ban cam thi thay ní dương xong thứ bao phải hai thật ấy chưa mi đồng nuột đảm bay ơi bom ôn chưa rụng chết dốc chúng nói từ anh nâng vô thôi chia phát ta mui chia cần chọn mui rồi đẹp chót tới bình trăng group đi tệ bộ cô chẳng lại na để quạt sầm ra chết tha quạt trong một thương dù bay nằm bởi chui chết do anh từ chót quạt mình លោក អ្នក ស្ដាប់ វិទ្យុ ខ្មែរ ប៉ុស្តិ៍ ជា ទី គោរព រាប់ អាន កម្មវិធី ខ្សែ រយៈ ពេល 1 ម៉ោង បាន មក ដល់ ទី បញ្ចប់ ហើយ នាង ខ្ញុំ ជា មីមីត និង សហការី នៃ វិទ្យុ ខ្មែរ ប៉ុស្តិ៍ សូម ប្រសិទ្ធ ពរ ជ័យ សិរី មង្គល ជូន ដល់ ប្រិយ មិត្ត អ្នក ស្ដាប់ ឲ្យ ជួប តែ សំណាង ល្អ សុខភាព បវរ ប្រសើរ និង ជោគ ជ័យ នៅ រាល់ គ្រប់ ភារកិច្ច ការងារ សូម អរគុណ